បងប្អូនធ្លាប់សួរខ្លួនឯងទេថាហេតុអីបានជាយើងខំប្រឹងប្រែងដែរប៉ុន្តែជីវិតនៅតែវល់វល់នៅតែដដែលមួយកន្លែងថ្ងៃនេះចង់ធ្វើរឿងនេះគម្រោងការមានច្រើនខ្លាំងណាស់ថ្ងៃស្អែកចង់ធ្វើរឿងផ្សេងទៀតតែចុងក្រោយអ្វីដែលធ្វើគឺចុចទូរស័ព្ទហើយរំលងផុតទៅមួយថ្ងៃទៅវិញពាក្យពិតមួយឃ្លាដែលយើងត្រូវតែទទួលស្គាល់គឺពេលដែលយើងនៅក្មេងពេកក្រីក្រពេកគ្មានខ្នងផ្អែកចឹងយើងគ្មានសិទ្ធិនៅក្នុងការជ្រើសរើសភាពខ្ជិលច្រអូសទេបើសិនជាបងប្អូនមិនព្រមបង្កើតសម្ពាធឲ្យខ្លួនឯងឲ្យដើរទៅមុខថ្ងៃនេះទេនោះជីវិតនៅសង្គមនឹងបង្កើតសម្ពាធមកលើបងប្អូនរហូតដល់ថប់ដង្ហើមចឹងនៅក្នុងវីដេអូនេះយើងនឹងចែករំលែកជាមួយបងប្អូននៅផ្នត់គំនិតនិងវិធីសាស្ត្រជាក់ស្ដែងដែលអាចជួយបងប្អូនកែប្រែទម្លាប់ខ្ជិលមកជាមនុស្សដែលមានវិន័យហើយអាចផ្លាស់ប្ដូរជីវិតបងប្អូនទាំងស្រុងក្នុងរយៈពេល6ខែខាងមុខនេះតែមុននឹងយើងចូលទៅដល់ខ្លឹមសារលម្អិតបងប្អូនកុំភ្លេចចុច like និង subscribe ឲ្យខ្ញុំម្នាក់មួយផងណាដើម្បីបងប្អូនទទួលបាននៅវីដេអូអភិវឌ្ឍខ្លួនល្អៗបែបនេះជារៀងរាល់សប្តាហ៍ហើយបើសិនជាបងប្អូនត្រៀមខ្លួនរួចរាល់ហើយចាំបងប្អូនអាចយកប៊ិចនិងសៀវភៅដើម្បីកត់ត្រាចំណុចសំខាន់ៗជាមួយខ្ញុំណាចំណុចទី1ទទួលស្គាល់ការពិតគឺយើងគ្មានសិទ្ធិខ្ជិលទេមនុស្សមួយចំនួនគេកើតមកគឺនៅលើគំនរទ្រព្យសម្បត្តិពួកគេកូនអ្នកមានស្រាប់មានផ្ទះមានលុយចាយចឹងសម្រាប់ពួកគេបើសិនជាគេខ្ជិលក៏គេនៅតែមានអាហារឆ្ងាញ់ៗញ៉ាំក៏គេនៅមានជីវិតសុខស្រួលដែរតែចុះចំណែកយើងវិញបើសិនជាយើងជប់ធ្វើកម្មមួយខែតើមានអ្នកណាបងថ្លៃបន្ទប់ជំនួសយើងមានអ្នកណារ៉ាប់រងថ្លៃចំណាយថ្លៃបងសាលាជំនួសយើងបានហើយបើយើងមិនខំប្រឹងរៀនសូត្រតើមានអ្នកផ្សេងមកហុចឱកាសការងារល្អៗមកឲ្យយើងដែរទេចម្លើយគឺគ្មានទេចឹងបើយើងគ្មានដើមទុនទេចឹងយើងត្រូវប្រើញើសឈាមនិងវិន័យមកបង្កើតជាដើមទុននៅក្នុងសម័យកាលបច្ចុប្បន្នបងប្អូនគ្រាន់តែភាពអាសាមួយទេគឺមិនទាន់គ្រប់គ្រាន់ទេព្រោះថា AI និងបច្ចេកវិទ្យាគឺកំពុងតែដណ្ដើមយកការងាររបស់មនុស្សជារៀងរាល់ថ្ងៃចឹងបើសិនជាយើងមិនខិតខំព្យាយាមអភិវឌ្ឍខ្លួនទេមិនបង្កើតវិន័យជារៀងរាល់ថ្ងៃទេជីវិតយើងមិនត្រឹមតែនៅតែមួយកន្លែងទេគឺវានឹងអាចដើរថយក្រោយចំណុចទី2ស្គាល់តម្លៃដែលត្រូវលះបង់រវាងវិន័យនិងភាពខ្ជិលរាល់ជម្រើសទាំងអស់គឺសុទ្ធតែមានតម្លៃលះបង់នៅពីក្រោយចឹងបើសិនជាបងប្អូនជ្រើសរើសជាមនុស្សមានវិន័យអ្វីដែលបងប្អូនត្រូវលះបង់គឺការកាត់បន្ថយម៉ោងលេងហ្គេមម៉ោងដើរលេងម៉ោងគេងហើយបងប្អូនត្រូវខិតខំប្រឹងប្រែងបន្តិចរៀងហត់នឿយខ្លួនឯងបន្តិចវាមិនសនុកទេនៅពេលដែលចាប់ផ្ដើមដំបូងហើយបើសិនជាបងប្អូនជ្រើសរើសយកភាពសនុកភ្លាមគឺបងប្អូនទទួលបានការគេងលក់ស្រួលបានមើលរឿងសប្បាយចិត្តមានពេលកម្សាន្តច្រើនប៉ុន្តែអ្វីដែលបងប្អូនត្រូវលះបង់នៅថ្ងៃមុខគឺធំធេងណាស់គឺជាការដែលបងប្អូនរស់នៅក្នុងភាពអន្ទះសាររស់នៅក្នុងជីវិតមួយដែលខ្លួនឯងអត់ពេញចិត្តគ្មានជម្រើសនៅក្នុងជីវិតប្រាក់ខែក៏មិនឡើងហើយពោពេញទៅដោយការត្អូញត្អែចឹងបងប្អូនខ្លាំងខ្លាញ់ទៅលើចំណុចទាំងពីរហ្នឹងយើងស៊ូប្រឹងប្រែងហត់នឿយបន្តិចមែនឥឡូវហ្នឹងដោយសារតែយើងនៅក្មេងប៉ុន្តែយើងនឹងទទួលបានជីវិតសនុកនៅពេលក្រោយចំណុចទី3យុទ្ធសាស្ត្រដើម្បីបង្កើតវិន័យដើម្បីបំបត្តិភាពខ្ជិលបានមិនមែនជាអ្វីដែលយើងគ្រាន់តែនិយាយទេព្រោះថាភាពខ្ជិលគឺជាធម្មជាតិរបស់មនុស្សយើងទៅហើយតែបងប្អូនអាចអនុវត្តទៅតាមវិធីសាស្ត្រទាំងនេះបានទី1គឺបង្កើតកាលវិភាគប្រចាំថ្ងៃបងប្អូនត្រូវដឹងថាខ្លួនឯងចូលគេងម៉ោងណាហើយងើបម៉ោងណាធម្មតាពេលដែលយើងធ្វើការហត់ហើយចឹងថ្ងៃចុងសប្តាហ៍យើងប្រកាសជាអត់ចង់ទៅណាទេហើយអត់ចង់ធ្វើអីទាំងអស់យើងចង់តែនៅផ្ទះហើយគេងពេញមួយថ្ងៃតែខ្ញុំ recommend ឲ្យបងប្អូនថាទោះបីជាថ្ងៃចុងសប្តាហ៍ក៏បងប្អូនព្យាយាមងើបពីព្រលឹមដែរពេលដែលបងប្អូនងើបពីព្រលឹមហើយបងប្អូននឹងមានពេលសម្រាប់ខ្លួនឯងច្រើនបងប្អូននឹងចំណេញពេលច្រើនសម្រាប់បងប្អូនអាចធ្វើអ្វីផ្សេងទៀតបានដូចជាបងប្អូនអាចហាត់ប្រាណឬក៏បងប្អូនធ្វើអាហារដោយខ្លួនឯងពេលដែលបងប្អូនគ្រប់គ្រងម៉ោងពេលព្រឹករបស់ខ្លួនឯងបានចឹងមានន័យថាបងប្អូនអាចគ្រប់គ្រងជីវិតបានពាក់កណ្ដាលបាត់ទៅហើយចំណុចទី2បំពេញពេលវេលាទំនេរបងប្អូនដោយចំណេះដឹងមានន័យថាពេលដែលបងប្អូនមានពេលទំនេរចឹងបងប្អូនកុំទុកចោលបងប្អូនអាចយកមករៀនជំនាញថ្មីដូចជារៀនភាសាបរទេសរៀន graphic design ឬក៏រៀនជំនាញ AI ដោយសារតែសម័យហ្នឹងគឺជាសម័យដែលបច្ចេកវិទ្យាទំនើបគឺ AI ជួយការងារយើងច្រើនខ្លាំងមែនតើបើសិនជាបងប្អូនចេះប្រើ AI ស្ទាត់ចឹង AI នឹងជួយការងារបងប្អូនកាន់តែលឿនហើយចឹងបងប្អូនកាន់តែសល់ពេលច្រើនហើយពេលដែលបងប្អូនរៀនជំនាញថ្មីបន្ថែមបងប្អូនចេះកាន់តែច្រើនចឹងឱកាសការងារល្អមកជាមួយបងប្អូនក៏កាន់តែច្រើនដែរហើយបើសិនជាបងប្អូនអត់រៀនជំនាញថ្មីទេចឹងពេលទំនេរហ្នឹងបងប្អូនអាចយកមកអានសៀវភៅក៏បានដែរសៀវភៅមិនត្រឹមតែផ្ដល់ចំណេះដឹងឲ្យបងប្អូនទេតែជួយពង្រឹងការផ្ដោតអារម្មណ៍របស់បងប្អូនឲ្យកាន់តែខ្លាំងទៀតច
ចំណុចទី3ធ្វើច្រើនជាងនិយាយចំណុចហ្នឹងគឺសំខាន់ខ្លាំងណាស់បងប្អូនពេលដែលបងប្អូនមានគោលដៅមួយបងប្អូនកុំតណាប្រាប់អ្នកផ្សេងឬក៏បង្ហោះទៅលើបណ្ដាញសង្គមដើម្បីចង់បានការកោតសរសើរពីគេអីបងប្អូនសុខចិត្តរក្សាភាពស្ងប់ស្ងាត់បងប្អូនសុខចិត្តលាក់ទុកហើយធ្វើដោយស្ងប់ស្ងាត់ទុកឲ្យលទ្ធផលនិងភាពជោគជ័យរបស់យើងធ្វើឲ្យអ្នកផ្សេងភ្ញាក់ផ្អើលទៅវិញពេលដែលបងប្អូនអត់ប្រាប់អ្នកផ្សេងនៅអ្វីដែលបងប្អូនកំពុងតែធ្វើគឺបងប្អូនជៀសវាងនៅសម្ពាធមួយចំនួនដូចជាគេអាចនឹងនិយាយថាយើងធ្វើអត់កើតទេឬក៏យើងធ្វើអត់ទៅមុខទេយើងនឹងជៀសវាងនៅពាក្យរិះគន់មួយចំនួនដែលធ្វើឲ្យយើងបាក់ទឹកចិត្តអញ្ចឹងបងប្អូនសុខចិត្តអត់ឲ្យគេដឹងហើយយើងខំដោយខ្លួនឯងទុកឲ្យលទ្ធផលនិងជោគជ័យរបស់យើងបញ្ចេញសលេងជំនួសយើងវិញចំណុចទី4ការពារធម៌ពលរបស់បងប្អូននិងជ្រើសរើសបរិយាកាសចំណុចហ្នឹងគឺមានន័យថាមនុស្សដែលនៅជុំវិញបងប្អូនគឺឆ្លោះប្រចាំងពីអនាគតរបស់បងប្អូនអញ្ចឹងការសេពគប់មិត្តភ័ក្តិគឺជារឿងសំខាន់មួយដែរសម្រាប់អនាគតរបស់យើងបើសិនជានៅក្នុងចំណោមមិត្តភ័ក្តិបងប្អូន5នាក់ដែលគាត់ជាមនុស្សខ្ជិលហើយអត់ចេះធ្វើអីទេចូលចិត្តតែតនេចូលចិត្តតែត្អូញត្អែរពីជីវិតអញ្ចឹងបងប្អូនច្បាស់ជាខ្លាយជាអ្នកទី6ជាមិនខានអញ្ចឹងបងប្អូនជ្រើសរើសសេពគប់ជាមួយនឹងមនុស្សដែលមានវិន័យមនុស្សដែលខិតខំប្រឹងប្រែងធ្វើការរៀនសូត្រមានចំណេះដឹងទូលំទូលាយអញ្ចឹងថាមពលវិជ្ជមានរបស់គេនឹងរុញច្រានបងប្អូនឲ្យដើរទៅមុខដែលមិនដឹងខ្លួនវិន័យមិនមែនជាអ្វីដែលកើតឡើងនៅក្នុងរយៈពេល1ថ្ងៃឬក៏2ថ្ងៃទេវាគឺជាការបដិញ្ញាចិត្តរយៈពេលវែងហើយជាអ្វីដែលបងប្អូនបដិញ្ញាថាចាប់ដើមពីថ្ងៃនេះពីចំណុចដែលតូចបំផុតអញ្ចឹងតើគោលដៅដំបូងរបស់អស់ដែលបងប្អូនចង់ធ្វើដើម្បីផ្លាស់ប្ដូរខ្លួនឯងនៅថ្ងៃស្អែកជាអ្វីបងប្អូនជួយសរសេរនៅក្នុង comment section នៅខាងក្រោមឲ្យខ្ញុំផងណាហើយខ្ញុំនឹងរងចាំមើលការផ្លាស់ប្ដូររបស់បងប្អូនIgniteនៅទីនេះអភិវឌ្ឍខ្លួនជាមួយបងប្អូនបើសិនជាបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍បងប្អូនជួយ share ទៅកាន់មិត្តភ័ក្តិរបស់បងប្អូនផងណាអរគុណបងប្អូនច្រើនខ្លាំងមែនទែនដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ចឹងយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតណាបាយបាយបងប្អូន